សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរដ្ឋមន្ត្រីក្រសួងកាងារស្នើឲ្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមនឹងក្រសួងព័ត៌មានបញ្ចុះបត់ភ្ជុំបិណ្ឌនឹកស្រុករបស់ម៉ៅហាជីក្រសួង3បានសហការផ្អាកបន្ទាប់ពីផលិតកម្មថនបានបញ្ចេញប័ណ្ណចម្រៀងតាក់ទងនឹងឱកាសនៃរដូវភ្ជុំបិណ្ឌគឺប័ណ្ណភ្ជុំបិណ្ឌនឹកស្រុកដែលច្រៀងដោយតារាចម្រៀងប្រុសលោកម៉ៅហាជីនៅក្នុងផលិតកម្មថនវល122កំពុងផ្សាយតាម YouTube និងបណ្ដាញផ្សព្វផ្សាយផ្សេងទៀតបើផ្អែកតាមលិខិតនេះបានបញ្ជាក់ថាក្នុងអត្ថន័យបទនេះគឺមានលក្ខណៈដែលមានឃ្លាមួយច្រៀងថាកម្មករនិយោជកមិនទាន់បើកប្រាក់ខែក្នុងរដូវបុណ្យភ្ជុំដែលធ្វើឲ្យកម្មករនិយោជកមិនបានទៅលេងស្រុកកំណើតទៅលេងពុកម៉ែបានត្រឹមតែស្រក់ទឹកនេត្រាហើយបានត្រឹមទូរស័ព្ទប្រាប់ពុកម៉ែបន្ទាប់ពីភ្ជុំបិណ្ឌរួចហើយបានអាចទៅលេងស្រុកកំណើតប្រពន្ធបានបន្តថាបទចម្រៀងមួយបទនេះបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់គោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាជាពិសេសផ្ទុយទាំងស្រុងនូវអ្វីដែលប្រមុខរាជរដ្ឋាភិបាលបានកំពុងផ្ដោតយកចិត្តទុកដាក់និងផ្ដោតកិច្ចគាំពារដល់កម្មករនិយោជកក្រសួងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចេញសេចក្តីជូនដំណឹងដែលមានខ្លឹមសារថាត្រូវអនុញ្ញាតឲ្យកម្មករនិយោជកទាំងអស់របស់ខ្លួនឈប់សម្រាកដោយមានប្រាក់ឈ្នួលនាឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះក្នុងអំឡុងពេល3ថ្ងៃគឺថ្ងៃទី8 9និងថ្ងៃទី10តុលាឆ្នាំ2018 2 លិខិតរៀបចំបើកប្រាក់ឈ្នួលកម្មករនិយោជកឲ្យបានមុនពេលឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌបើពុំមានលទ្ធភាពបើកប្រាក់ឈ្នួលទាន់ពេលទេសូមអនុញ្ញាតឲ្យកម្មករនិយោជកទទួលបានប្រាក់បូរេប្រទានដែលយ៉ាងតិច 50% មុនពេលបុណ្យភ្ជុំបិណ្ឌសូមបញ្ជាក់ថារដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកអ៊ិតសំហេងនៅថ្ងៃទី3ខែតុលាឆ្នាំ2018នេះបានស្នើទៅលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងលោកស្រីភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈចាត់វិធានការផ្អាកការផ្សាយបទចម្រៀងភ្ជុំបិណ្ឌនឹកស្រុកដែលច្រៀងដោយលោកម៉ៅហាជីតារាចម្រៀងផលិតកម្មថោនដែលបទនេះនាំឲ្យប៉ះពាល់ខ្លាំងដល់គោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជា។